អ្នកជំនាញជាតិទីគោរពកម្ពុជាប្រាប់អាសង់ទីនពីការខិតខំជួយមីយ៉ាន់ម៉ាឲ្យវល់ទៅរកភាពប្រក្រតីឡើងវិញតាមរយៈការអនុវត្តកិច្ចព្រមព្រៀងជាអត្តសញ្ញាណចំនួន5ចំណុចរបស់អាស៊ាននេះបាទតាមទីក្ដីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៅថ្ងៃទី23ខែកញ្ញាឆ្នាំ2022ដែលបានបញ្ចេញព័ត៌មាននេះទៅប្រព័ន្ធបណ្ដាញទទួលបាន កម្ពុជាបានប្រាប់អាសង់ទីនអំពីការខិតខំជួយមីយ៉ាន់ម៉ាឲ្យធ្វើតរូវភាពប្រក្រតីឡើងវិញតាមរយៈការអនុវត្តនៃកិច្ចព្រមព្រៀងជាអត្តសញ្ញាណចំនួន5ចំណុចរបស់អាស៊ាននេះតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៅថ្ងៃទី23ខកញ្ញាឆ្នាំ2022ដែលបណ្ដាញព័ត៌មាន Freshnews ទទួលបានការប្រាប់ទៅកាន់អាសង់ទីនធ្វើឡើងតាមរយៈលោកអឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីការបរទេសនៅសហប្រតិបត្តិការអន្តរជាតិក្នុង ឱកាសជួបពិភាក្សាការងារទ្វេភាគីជាមួយលោក Santiago Faviro រដ្ឋមន្ត្រីការបរទេសបេណិនិចកម្មអន្តរជាតិនឹងធម្មការディសាធរណៈរដ្ឋអាសង់ទីននៅថ្ងៃទី20ខែកញ្ញាឆ្នាំ2022នៅក្នុងឱកាសនៃមហាសន្និបាតអង្គការសហប្រជាជាតិលើកទី77នៅក្នុងទីក្រុងញូវយ៉កសហរដ្ឋអាមេរិកសេចក្តីប្រកាសព័ត៌មានបានបញ្ជាក់ដូចនេះថារដ្ឋមន្ត្រីការបរទេសទាំងពីរក៏បានផ្លាស់ប្តូរទស្សនកិច្ចអំពីសង្គ្រាមនៅអ៊ុយក្រែននិងផលប៉ះពាល់ពីសង្គ្រាមនេះទៅលើសា ដែលសក្សិបៀងនឹងធម្មពលរបបពិភពលោកនឹងវិបាតនៅក្នុងប្រទេសមីយ៉ាន់ម៉ាផងដែរលោកអឧបនាយករដ្ឋមន្ត្រីបានជារៀបជូនសមាភិគីអាសានទីនអំពីកិច្ចខិតខំប្រឹងប្រែងរបស់កម្ពុជាក្នុងនាមជាប្រទេសអាស៊ានក្នុងការជួយមីយ៉ាន់ម៉ាឲ្យវិលត្រកភិបប្រក្រតីឡើងវិញតាមរយៈការអនុវត្តនៅក្នុងកិច្ចប្រំពរងជាអត្តសញ្ញាណ5ចំណុចរបស់អាស៊ានហើយនឹងបញ្ហាប្រឈមនានាដែលកម្ពុជាជួបប្រទះរដ្ឋមន្ត្រីការបរទេសតាំងពីក៏បានជារៀបជូនគ្នាទៅវិញទៅមកអំពីការអភិវឌ្ឍសេដ្ឋកិច្ច នឹងសង្គមនៅកម្ពុជានិងអាសង់ទីនរួមទាំងការដោះស្រាយជំងឺរាតត្បាតកូវីដ -19 និងផលប៉ះពាល់របស់វាផងដែរលោកអឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនបានស្វាគមន៍ចំពោះចំណាប់អារម្មណ៍ដ៏ខ្លាំងរបស់អាសង់ទីនដែលបានលើកឡើងដោយលោកសានតាយហ្គោខាហ្វីរ៉ូនៅក្នុងការបង្កើននៃកិច្ចសហប្រតិបត្តិការជាមួយកម្ពុជានិងតំបន់អាស៊ីក្នុងវិស័យដែលមានសក្តានុពលច្រើនរួមមានវិស័យសុខាភិបាលសន្តិសុខស្បៀងកសិកម្មនិងនេសាទធម៌ពលនឹងការទាញយករ៉ែការលើកកម្ពស់ ពាណិជ្ជកម្មនិងការពារនយោបាយរដ្ឋមន្ត្រីការបរិទេទាំងពីរក៏បានឯកភាពធ្វើការជាមួយគ្នាដើម្បីស្វែងរកលទ្ធភាពជំរុញកិច្ចសហប្រតិបត្តិការ region អាស៊ាននិងសហគមន៍នៃបណ្ដារដ្ឋនៅអាមេរិកឡាទីននិងកាប៊ីននៅក្នុងវិស័យទាំងនេះផងដែរដោយយល់ស្របគ្នាទៅលើដំណើការនៅក្នុងការបង្កើតនយោបាយនការមួយដើម្បីចាប់ផ្ដើមធ្វើឲ្យសម្រេចបាននៅក្នុងប្រធានារួមសម្រាប់តំណែងតំណងមន្ត្រីភាពកាន់តែរងមាំការផ្លាស់ប្ដូរសេដ្ឋកិច្ចនិងកិច្ចសហប្រតិបត្តិការកាន់តែ ទូលលំទូលាយលើគ្រប់វិស័យដែលអាចធ្វើទៅបានរវាងកម្ពុជានិងអាសង្ទីនលោកអពនយយរម ंत्री ប្រាក់សុខុននិងលោកសាំងតៃហ្គោខាហ្វីរ៉ូក៏បានជួបហត្ថលេខាលើអនុស្សរណៈនៃការយោគយល់គ្នាស្ដីពីការពិគ្រោះយោបល់នយោបាយរវាងក្រសួងការបរទេសនៃប្រទេសទាំងពីរ